សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតទៅជាមួយនឹងការគ្រប់ media នៅក្នុង track អញ្ចឹងនៅក្នុង track របស់យើងគឺមាន media 2ខាងលើគឺជារូបភាពហើយខាងក្រោមគឺជា video clip អញ្ចឹងនៅពេលដែលយើង move វាគឺវាទៅតែឯងរបៀបនេះអញ្ចឹងមានន័យថាវាអត់ស្ថិតនៅក្នុងគ្រប់ជាមួយគ្នាទេជាប្រសិនបើករណីយើងចង់ធ្វើការគ្រប់វាពាក្យថាគ្រប់មានន័យថាយើងដាក់វាឲ្យនៅក្នុងក្រុមតែមួយនៅពេលណាយើង move ឬក៏យើង edit គឺវានឹងធ្វើការ move ទៅទាំងអស់គ្នាឬក៏ edit ទាំងអស់គ្នាអញ្ចឹងឥឡូវឧបមាថាខ្ញុំចង់ធ្វើការគ្រប់វាខ្ញុំគ្រាន់តែ select ទៅលើ media ទាំងពីរហ្នឹង select របៀបនេះមកហើយយើង right click យើងយកពាក្យថា group ឬក៏យើងអាចប្រើប្រាស់ទៅលើ shortcut key គឺ control G អញ្ចឹង click របៀបមកអញ្ចឹងគឺវាបានគ្រប់ media 2ហ្នឹងបញ្ចូលគ្នាជាក្រុមតែមួយនៅពេលណាយើងចាប់បានធ្វើការ move វាអញ្ចឹងគឺវាទៅទាំងអស់តែម្ដងលុះត្រាតែយើង click វា2ដងពេលណាយើង click វា2ដងយើងអាចធ្វើការ edit ឬក៏ move media ណាមួយនៅក្នុងក្រុមបានឥឡូវឧទាហរណ៍ថាខ្ញុំចង់ធ្វើការកែសម្រួលទៅលើប្រវែងរបស់ logo នៅខាងលើហ្នឹងអញ្ចឹងខ្ញុំ click វា2ដងមកអញ្ចឹងយើងអាចធ្វើការបង្រួញវាខ្លីឬក៏យើងអាចធ្វើការ move វាបានតែនៅពេលណាយើង click cursor ខាងក្រៅហើយយើងចាប់ផ្ដើម click move វារបៀបនេះអញ្ចឹងគឺវាទៅទាំងពីរតែម្ដងលុះត្រាតែយើង click វា2ដងឬក៏យើងហៅថា double click វា2ដងមកគឺយើងអាចធ្វើការកែសម្រួល media តាមប្រភេទនីមួយៗបានហើយមួយទៀតក្នុងករណីយើងចង់ធ្វើការ ungroup មានន័យថាយើងដោះ group នឹងចេញគឺយើង right click យើងយកពាក្យថា ungroup ហើយយើងក៏អាចប្រើប្រាស់ទៅលើ shortcut key គឺ control shift បូកជាមួយនឹងអក្សរ G អញ្ចឹងយើង click លើវាមកអញ្ចឹង media ហ្នឹងគឺវាលែងនៅក្នុង group តែមួយទៀតហើយយើងអាច move វាដោយ free តែម្ដងឃើញទេដាក់មិនក៏បានដែរតែបើយើងចង់គ្រប់វាវិញគឺយើង select យកវាទាំងពីរ right click យកពាក្យថា group ពេលណាយើង move វាទៅទាំងអស់តែម្ដងអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានសិក្សាតទៅជាមួយនឹង group media នៅក្នុង track នៅក្នុងកម្មវិធី CapCut សូមអរគុណសូមជម្រាបលា